សុបិនថ្ងៃនេះត្រូវជាថ្ងៃ2ខែ10ឆ្នាំ2021អឺថ្ងៃនេះចង់លើកនិយាយពីបញ្ហាជំងឺលឹកទីពត់រឿងជំងឺលឹកហ្នឹងយើងលើកយកមកនិយាយប្រហែលជាខ្ទង់3ឆ្នាំចុងក្រោយជំងឺលឹកជំងឺចន្ទទីណាហើយហេតុអីបានយើងនាំហេជំងឺជំងឺវាលុះត្រាតែ ស្លឹកហ្នឹងជាស្លឹកដែលអត់មានប្រយោជន៍ទៅធរដោយនេះចន្ទទីដែលយើងមកឃើញនេះមានន័យថាស្លឹករបស់វាខូចហើយទៅជាលឿងហើយទៅជាខ្ឡោចឬក៏មានផ្សិតមានអីតោងទៅធរដោយស្លឹកវាជាស្ដាយអញ្ចឹងនេះស្លឹកបែបហ្នឹងវាកោចខោចខោចអញ្ចឹងទៅអាហ្នឹងទៅយើងត្រូវជំរុះចោលជំរុះស្លឹកអត់ប្រយោជន៍ដើម្បីកាត់បន្ថយបតុក ໃນស្លឹកមានប្រយោជន៍ដើម្បីយកឲ្យឲ្យស្លឹកមានប្រយោជន៍ហ្នឹងអាចរស់អាហារយកមកញ៉ាំដងដើមឲ្យសុខភាពល្អប៉ុន្តែវាបញ្ហាត្រង់ថាមកជាចំគ្រួយនេះម្នាក់ៗចំូស្លឹកដើម្បីឲ្យវាឆាប់ផ្ការអូខេចមូឆាប់ផ្ការខ្ញុំអត់បដិសេធថាខុសទេក៏ប៉ុន្តែបញ្ហាតែមួយទេគោដៅកឡងមកដែលព្យាយាមចំូស្លឹកគឺព្យាយាមបកកើតលឹកថ្មីដែលមានប្រយោជន៍យកមកញ៉ាំដងដើម អឺឯរសាបែបហ្នឹងគេនឹងជម្រុះលักษณ์ដែលអត់បច្ច័យនេះអាលักษณ์ដែលដូចអស់ខ្ញុំមើលឃើញនេះណាគេនឹងជម្រុះនៅដើមខែ8ឬអាចហៅថាមុនដើមខែ8ក៏បានដែរហើយនៅក្នុងទលត្រាស័ក្តិមួយសាកសោមទៀតព្រោះនៅពេលដែលយើងជម្រុះរូបគាជាតិវានៅជាយាមក៏ចេញស្លឹកថ្មីមកដើម្បីបាំងដើមវាព្រោះកាលណាអស់ស្លឹកក្តៅអញ្ចឹងកម្ដៅថ្ងៃមកអាចធ្វើឲ្យអាលិាកសបកម៉ែកអាលិាកអីហើយប៉ះពាល់ដល់រឹសទៀតព្រោះស្លឹកជាមូលបដែរ មានន័យថាពេលវាមកលុបអញ្ចឹងទើបប្រព័ន្ធឫអាចដំណើរការបានបើវាក្តៅហួតហែងប្រព័ន្ធឫក៏ដំណើរការបានដែរហើយវិធីសះកឡុងមកដែលយើងយកមកប្រើយើងយកមកប្រើពីរទីមួយ Thai Urea ហើយនឹងទីពីរ13046ឬអូតូជុំ নাইট រ៉ាតពីរហ្នឹងយើងប្រើជាប្រយោជន៍ដើម្បីធ្វើឲ្យលក្ខរុក្ខជាតិចំហុយឲ្យលាស់ត្រួយថ្មីចេញមកវិញអឺ គំរិតនៃការប្រើតាមការណែនាំរបស់លោកគ្រូវ៉ារ៉ាសានឲ្យប្រើចន្លោះ7គីឡូ5គីឡូទៅ7គីឡូតែនៅក្នុងកលតិសាមួយដែរថាដៃត្រូវរាំងមើលភ្លៀងអត់ជ្រុំឯងព្រោះបើមិនមើលភ្លៀងជ្រុំអំណាចថៃអូននឹងថយចុះដូចគ្នាដែរប្រសិទ្ធភាពរបស់វានឹងថយចុះឲ្យបាញ់អាចជ្រុះឯងហើយជាស្អាតនៅចកាខ្ញុំខ្ញុំអាចបានបាញ់ជំនួសទេវាខកពេលហើយចកាមួយហ្នឹងដៃរបស់ ໃນខ្ញុំហ្នឹងវារៀងកន្ទក់ຄຸນນະភាពវាអន់អញ្ចឹងຖືអាចន្ទីហ្នឹងនៅពេលដែលអាយុច្រើនទៅវាអត់ស្អាតលាស់ត្រួយទេឬក៏លាស់កដែកកដប់ដោយដុំវាអាចបានលាស់សោះវាមានអាខ្លះអាណាលាស់ក៏លាស់ទៅអាណាມັນលាស់ក៏អត់ទៅໃຫ້អត្រានៃលាស់វាតិចឧទាហរណ៍ដូចដើមនេះលាស់ល្អហើយប្រហែលជា50%នៃដើមមិនថាមានដើមខ្លះអត់ឲតໃຫ້ភាគច្រើននៃដើមគឺអត់លាស់ឯងអញ្ចឹងជំរឹះរបស់ខ្ញុំនៅពេលដែលវាដល់ខែ10ទៅហើយអញ្ចឹងខ្ញុំធ្វើមិន ទីមួយខ្ញុំជួខ្ញុំជួដីដើម្បីឲ្យឲ្យវាឆាប់ស្ងួតដីស្រកលើហើយផ្ដាច់រើសចោលមួយចំនួនបន្ទាប់មកខ្ញុំប្រើ Thai O 2គីឡូព្រោះ Thai O ខ្ញុំប្រើ2គីឡូគោលដៅមិនចង់ឲ្យលឹកនឹងជ្រុះអស់ឯងខ្ញុំប្រើកម្រិតប៉ុណ្្នឹងគ្រាន់តែបងខំឲ្យស្លឹកដែរអត់ប្រយោជន៍មួយចំនួនជ្រុះខ្លះដើម្បីបកកាន stress គោលឲ្យនៃការបកកាន stress របស់ខ្ញុំទៅលើរុក្ខជាតិគឺបន្ថែមពីលើការវាយដំនៃអាកាសធាតុព្រោះមករយៈជុងក្រោយនេះយើងឃើញថា ម្ដងវារាំងស្ងួតហើយចន្ទីឲ្យសញ្ញាជ្រុះលักษณ์ដោយខ្លួនឯងមិនាចន្ទីដែលអត់បានធ្វើអីសោះក៏វាជ្រុះដែរហើយជ្រុះអាលักษณ์ក្នុងក្នុងហ្នឹងសញ្ញាចាប់ដល់លាស់ត្រួយថ្មីម្តំហ្នឹងខ្ញុំប្រើសេរ៉ូ5234តែនេះកម្រិតនៃការប្រើរបស់ខ្ញុំគឺម្លើសពី3គីឡូឯក្នុងទឹក1000លីត្រប្រយោជន៍នៃការប្រើបែបហ្នឹងមិនមែនដើម្បីបတ်ត្រួយឲ្យចេញទេគឺខ្ចីប្រយោជន៍នៃ P 54%នឹង K ហ្នឹង ដើម្បីរញចរឲ្យរុកជាតិហ្នឹងដើម្បីចិអលបង្ហាញវាថាឲ្យវាអឺមានន័យថាដើម្បីកាត់បន្ថយកម្លាតនៅអាសូតឲ្យអាសូតថយចុះហើយប្រកាន់ពេលនឹងការកោដឲ្យរញចរឲ្យវាមានអារម្មណ៍ចង់ចេញផ្កាមិនឲ្យវាចេញតែទ្រួយទ្រួយដែលវាចេញគួរតែចេញជាទ្រួយផ្កាអញ្ចឹងណាហើយអតិពលនៃថៃអូ2គីឡូវាប្រះពណ៌ទៅលើទ្រួយខ្ចីដែរវាធ្វើឲ្យទ្រួយហ្នឹងមិនអាចរែកធុំល្អពេក បានដែរវាអត់បានធ្វើឲ្យត្រួយហ្នឹងឆេះខ្លោចហ្មងហីបើយើងធ្វើប្រហែល2គីឡូណាវាគ្រាន់តែធ្វើឲ្យត្រួយហ្នឹងវាបែកមិនចេះវាអានេះប្រើពីខ្ញុំបាញ់ហើយបាន2ថ្ងៃណានេះត្រួយខ្ជិហ្នឹងវាឡាងកំហំអញ្ចឹងហើយត្រួយហ្នឹងនឹងឆាប់ចាស់ហើយអត់រីកធំទេនៅពេលដែលត្រួយបែបហ្នឹងណាហើយអឺផ្កាបកើន stress បែបហ្នឹងជាទម្លាប់ដែលខ្ញុំធ្លាប់ប្រើកឡងមកខ្ញុំឃើញថាត្រួយដែលចាញ់ភាកច្រើនគឺជាត្រួយផ្កា មានឯាធិរបស់ចន្ទទីវាមិនចេញមកចេញផ្កាដូចស្វាយឯងវាចេញត្រួយដែលលាយលាយផ្កាមកជាមួយអញ្ចឹងឯងបាននៅពេលដែលវាជ្រុលដល់យឺតខ្ញុំអត់ជ្រើសរយវិធីបាញ់ជំងឺលឹកហ្នឹងចោលទៀតទេគឺខ្ញុំគ្រាន់តែបាញ់ត្រឹមតែ2គីឡូតែប៉ុណ្ណឹងឯងអញ្ចឹងណាព្រោះវិធីបែបហ្នឹងវាអន្សល់មិនចាយហើយវាចំណេញលុយទៀតហើយមួយយ៉ាងដែលស្អាតចន្លោះហងរបស់ខ្ញុំក៏វាអត់សូវកម្រិតច្រើនដែរអញ្ចឹងបើចន្ទទីហ្នឹងវាលាស់លូតលាស់ល្អខ្លាំង ប្រហែលជាវានឹងអប់គ្នាដែលប្រវ័កនៅក្នុងការថែទាំពេលផ្កាពេលផ្ការីចហ្នឹងណាអឺណាកាលណាវាអប់គ្នាវាអនុយផលឲ្យពពុះខិតចង្ញ៉ែងផ្លាញលឿនអញ្ចឹងផ្កាហ្នឹងប្រវ័កក្នុងការកាន់ក្ដាប់ហើយសារឫតក៏សបោដែរហើយអានេះជាវិធីដែលខ្ញុំប្រើក្នុងការវិញគឺខ្ញុំប្រើបែបហ្នឹងបើណាខ្ញុំឃើញបងប្អូនកសិករយើងមួយចំនួនខែនេះបែរជាគាត់ព្យាយាមបាញ់ច្រមុះស្លឹកឲ្យអ្នកខ្លះទៀត បាទស្លឹករបស់គាត់ខូចមានថាស្លឹកអត់ល្អទេស្លឹកស្លឹកខូចគុណភាពដោយចាខ្ញុំខ្ញុំអត់និយាយទេក៏ប៉ុន្តែស្លឹករបស់គាត់ឡើងខៀវសង្កត់មានឲ្យហាក់គ្រាន់តែវាអត់ចាញ់ធួយថ្មីគាត់បែជាប្រហែលថៃ O 5គីឡូឬ7គីឡូហើយមិនស្រួលហ្នឹងអាចនឹងលាយ13046 3គីឡូបន្ថែមទៀតឬក៏4គីឡូបន្ថែមទៀតបាញ់ដើម្បីចំហោះចំហោះអាលឹកហ្នឹងចោល ឥឡូវយើងគិតមកវិញថាបើបាញ់បែបហ្នឹងចំណេញត្រង់ណាវានឹងឃើញចំណេញអីព្រោះស្លឹកល្អស្រាប់ហើយហេតុអីត្រូវចាំបាច់សាងលឹកថ្មីបន្ថែមទៀតដល់ជំរុះអាលឹកល្អហ្នឹងចោលវិញនេះបើវាលឹកវាខូចអញ្ចឹងអញ្ចឹងយើងគួរតែជំរុះប៉ុន្តែជំរុះយើងអត់គួរជំរុះខែហ្នឹងចង់និយាយអញ្ចឹងណាព្រោះនៅក្នុងចកាការធ្វើចកាចំណាយជារឿងសំខាន់ណាស់ពីព្រោះកន្លងមកយើងអត់ដែរគ្រប់គ្រងទៅលើ ចំណลายបាននេះចំลายកាសផលអាស្រ័យទៅលើតម្លៃទីផ្សារជាក់ស្ដែងហើយចំណាយទៅលើការប្រើប្រាស់ថ្នាំ G សំពុលហើយនឹងកម្លាំងពុលកម្មឡើងថ្លៃអត់ឈប់ឈរទេហើយបើយើងខ្ជះខ្ជាយមានន័យថាដូចខ្ញុំនិយាយមិនអីចឹងថាទ្រួយល្អទេតែបាញ់វាក្រវែងចោលហើយសាងទ្រួយថ្មីតើចំណាយនឹងការប៉ុណ្ណាហើយបើខ្ជះខ្ជាយបែបហ្នឹងអាចចំណាយអត់នៅក្នុងការអត់បដកកូវីដដែលជំនាញសបមុខឡើងថ្លៃរួមរាប់ទាំងពិសាំងប្រេង ឲ្យឲ្យសត្វត lang ថ្លៃលវិកអញ្ចឹងហើយបើយើងធ្វើបែបហ្នឹងដើចំណាញនៅកន្លែងណាហើយយើងក៏មិនច្បាស់ទៀតថាតើតម្លៃចន្ទីនៅឆ្នាំក្រោយអាចឡើងដល់ប៉ុណ្ណាអាហ្នឹងឯងតែជាបញ្ហាមែនទែនយោបល់របស់ខ្ញុំចំពោះតណាំកាសិក្ខំព្យាយាមចាយតិចតាមដែលអាចតិចទៅបានហើយព្យាយាមប្រកាន់តិនិផលឲ្យបានខ្ពស់កាន់តែអាចខ្ពស់ទៅបានហើយចំពោះចការខ្ញុំនេះខ្ញុំជឿថាតិនិផលវាអាចខ្ពស់ទេ តនភពវានៅក្នុងកំឡុងមួយតោនទៅពីរតោនបើថែតំដិតដល់អាចបានដល់2បើបាញ់ឆ្នាំអត់តននៅពេលដែលអន្សោមប្រៃចោះឬក៏គ្រប់គ្រងសត្វអត់អត់បានដល់ដល់អានឹងអាចបានធ្វើមួយតោនដល់តោនមួយតោនលឹះតិចតួចអីតែប៉ុណ្្នឹងទេអញ្ចឹងត្រឡប់មកវិញអឺមានមានតែប៉ុណ្្នឹងទេអវ័យដែលខ្ញុំនិយាយហើយពាក្យច្រើនខ្ញុំចង់ឲ្យបដោតការយកចិត្តទុកដាក់ទៅលើរឿងការបាញ់ជំនួសបន្តិច គួតែបាញ់ដល់កាត់ទៅលើប្រយោជន៍នៃការជំរុញហ្នឹងដើម្បីអីហើយរយៈពេលនៃការបាញ់ហ្នឹងតែអាចដោយអ្វីដែលយើងចង់បានអត់ព្រោះព្រះឋានំកសិកម្មក្តោយអីក្តោយដែលយើងជាមកបាញ់ទៅលើរកិច្ចិតបើយើងព្រើអត់ស្រើសូមស្រោបទៅនឹងពេលវេលាវាដូចជាលុយកវែងចោលអញ្ចឹងដូចហែកលុយរបស់ចោលហើយធ្វើឲ្យដំណាំហ្នឹងវាមិនធំដល់ល្អតែធ្វើឲ្យដំណាំហ្នឹងកាន់តែអន់ទៅអន់ទៅទៀតព្រោះ complix ថាគុនវិបត្តិនៅថៃអូមួយវាទៅស្ងួតគ្រប់កន្លែង អាអាហ្នឹងជាគុណសម្បត្តិវាហើយក៏ជាគុណវិបត្តិវាដែរព្រោះមានអ្វីថាមិនបើបាញ់ប៉ះពោះຫມែកក៏វាសមួតຫມែកហ្នឹងដែរຫມែកស្មួតដឹកអាហារយកទៅចិញ្ចឹមដងដើមຫມែកកើតដឹកស្តុកអាហារយកទៅចូនទៅឲ្យផ្លែផ្កាຫມែកកើតអាហ្នឹងជាបញ្ហាណាអញ្ចឹងការប្រើប្រាស់គួរតែប្រុងប្រយ័ត្នចំពោះការប្រើប្រាស់ថៃអូខ្លាំងលើសពី4គីឡូឬ5គីឡូការចម្រុះបែបហ្នឹងណាហើយហ្នឹងឯងមានតែប៉ុណ្្នឹងហ៎អរគុណច្រើនជម្រាបលា